ឥស្លាមគឺជាសាសនាតែមួយគត់ដែលអល់ឡោះជាម្ចាស់ទទួលយកនិងប្រធានការតបស្នងចំពោះបុគ្គលណាដែលបានប្រតិបត្តិតាមបົດបញ្ញត្តិបົດបញ្ជារបស់ទ្រង់អ្នកឥស្លាមពិតជាដឹងច្បាស់ហើយថាមនុស្សម្នាក់ៗមិនមែនជាអ្នកទទួលបົດបញ្ញត្តិឬសាររបស់អល់ឡោះដោយផ្ទាល់នោះឡើយពិតប្រាកដណាស់គឺតាមរយៈអ្នកណែនាំសាររបស់ទ្រង់ហើយអ្នកណែនាំសាររបស់អល់ឡោះជាអ្នកបដិលនឹងផ្សព្វផ្សាយបົດបញ្ញត្តិនោះទៅដល់អ្នកមានជំនឿ ក្នុងសម័យកាលរបស់លោកហើយសហគមន៍របស់លោកផ្ដាល់បន្តបន្ទាប់ទៅដល់អ្នកមានជំនឿតើអ្នកទទួលយកសាសនាអ៊ីស្លាមតាមបុគ្គលប្រភេទណាប្រភពមូលដ្ឋានច្បាប់សាសនាអ៊ីស្លាមត្រូវបានកំណត់ដោយអល់ឡោះជាម្ចាស់បន្ទាប់មកអ្នកណែនាំសាររបស់ទ្រង់ពូលគឺព្យាការី muhammad ដូច្នោះគឺมันអាចបុគ្គលណាម្នាក់ក្នុងនាមអ្នកមានជំនឿទាញយកមូលដ្ឋានច្បាប់សម្រាប់ជាផតតាមក្នុងការប្រតិបត្តិតាមការកិត កាយុលខឿនរបស់ខ្លួនឬក្រុមណាមួយនោះឡើយពីព្រោះវាមិនត្រូវបានអល់ឡោះនឹងរសូររបស់ទ្រង់ទទួលស្គាល់ជាដាច់ខាតនេះបើយោងតាមសាខុតបាសជុំអាត់របស់ក្រុមអ្នកអប់រំនិងផ្សព្វផ្សាយសាសនាអ៊ីស្លាមបងខោះផ្សាយជាសាធារណៈដូចនេះនោះដែរចំពោះអ៊ុលម៉ាអ៊ីស្លាមឬអ្នកទេសនាវិទូអ៊ីស្លាមដែលត្រូវចំលងយកពីគាត់នៅមូលដ្ឋានគ្រឹះអ៊ីស្លាមពិតប្រាកដត្រូវតែជាអ៊ុលម៉ាដែលប្រកាន់តាមមាគីររបស់អ្នកនាំសាអល់ឡោះ ពុលគឺតាម Sunnah តើជាភ័ស្តុតាងដែលជាមូលដ្ឋានសម្រាប់ការគោរពសក្ការៈនោះស្របតាមការឆង់បានរបស់អល់ឡោះនិងរសូលរបស់ទ្រង់ចំពោះលក្ខណៈសម្បត្តិមួយចំនួនរបស់អ៊ុលលាម៉ាអ៊ីស្លាមដែលត្រូវប្រកាន់តាមរ៉ស្ុលអល់ឡោះដូចជាអ្នកកោតខ្លាចអល់ឡោះពិតប្រាកដដោយអល់ឡោះមានបន្ទូលនៅក្នុងសូរ៉ះฟาទីរ៍ត្រង់វាក្យខាន់ទី28ថាពិតប្រាកដណាស់អ្នកដែលកោតខ្លាចអល់ឡោះក្នុងចំណោមខ្ញុំរបស់ទ្រង់នោះ គឺបុណ្ឌិតអ្នកដែលមានចំណេះដឹងលក្ខណៈសមັດ ዑ លលាម៉ាអ៊ីស្លាមដែលប្រកាន់តាមរ៉ស្យូល ুল্লাহ ដូចជាអ្នកទទួលចំណេះដឹងពីអ្នកដែលមានចំណេះដឹងពិតប្រកបនឹងអ្នករៀនសូត្រចំណេះដឹងពីអ្នកដែលចេះដឹងគុណនិងលើកដំកើង ዑ លលាម៉ាសូមបងប្អូនសាសនិកអ៊ីស្លាមចូលប្រុងប្រយ័តចំពោះការទទួលយកចំណេះដឹងពីប្រភពមិនច្បាស់លាស់ពិសេសតែកតោងទៅនឹងច្បាប់អ៊ីស្លាមដែលជាមូលដ្ឋានគ្រឹះដែលយើងប្រតិបត្តិប្រចាំថ្ងៃនេះតែម្ដង